វាគិតគ្នាថាហីបើបើនៅស្ងៀមធំយ៉ាងហ្នឹងត្រូវមកចងកំហឹងប៉ុណ្ណាទៅហើយបដាប់បយៈធំអស្ចារ្យបងប្អូនមើលប៉ុនតថ្នោតលេងមើលទៅហើយប៉ុននេះកង់កស៊ូអាសងខាងមកគូប៉ុនកង់អត្រៈតមកហើយរាល់ថ្ងៃ ទៅទិនតយមកប្រកែកឲ្យគ្នាថាមកតាមអញបិចាណាមិនចង់បានប្តីធ្វើជាយៈអីអើយអាយៈសានឹងមិនចង់បានទេចង់នៅទំនេរអាយុ520ចង់បានមនុស្សសាយកធ្វើប្តីអាយៈអខៃហក់ទៅវិញទៅអើទៅបាត់ហើយ សង្ខេបរឿងយៈអើយបងប្អូនឲ្យដាក់មករឿង នេះគឺថ្នាំខ្មែរដែលព្យាបាលបរិសុទ្ធស្ត្រីដែលកំពុងតែមានជំងឺក្រពះមេរោគក្នុងក្រពះអ្នកដែលមានបញ្ហាក្រពះវៀនធ្ងន់ធ្ងររលាកក្រពះមានអាការៈដូចជាចុកឆ្អល់លមួភើច្រាលអណ្ដាតសអណ្ដាតហូបអីអត់សូវដឹងរសជាតិបើនិយាយពីសាច់វិញសាច់ក្តៅស្ទីងស្ទីងបងប្អូនអាចយកប្រភេទថ្នាំខ្មែរនេះទៅដាំទឹកប្រសាបានអត់មានជាតិចត់ជាតិវិញទេគឺឈ្ងុយឈ្ងុយដូចតែអញ្ចឹងការហាថ្នាំក៏ដូចជាការវេចខ្ចប់គឺមានអនាម័យខ្ពស់ខ្លាំងណាស់បងប្អូនអរគ្នាអាចមានថ្នាំនឹងដៃអាចកាច់មើលបានគឺថ្នាំទាំងស្រួយទាំងផុសដាំទឹកហើយក្តៅក្តៅឈ្ងុយឈ្ងុយតែម្ដង ទៀតជូនញោមញាតបន្តសំដីអើគេតាចំនួនត្រៀតជាតិតិចមយោតិចបក់បោកដីចំនួនត្រៀតជាតិតិចទន្សាមក៏ធ្លាក់ជោគចំដីនិយាយពីកមុំកមុំស្រុកខ្ញុំគាត់ជំនុំគ្នាដល់ខែរងាគិតចង់បានប្តីអាកមុំឬប្តី នាងមួយពាក់អាវកម្មញ៉ៃថាចាស់ចាស់អាយុ62អើយ63បើទុកទំនេរនៅធ្វើអីប្រសាធ្វើប្តីប្រហែលជាកើតទៅនាងមួយទៀតកំយោប្តីចាស់គាត់ឆាប់ងាប់ណាស់ប្រយ័ត្នតែខ្លាចខ្មោចប្តីចាស់ប្តីចាស់ច្រើនតែខលឲ្យខូចពិបាកអង្គប់គុណដល់គាត់ឆ្លោះតង់តែងគ្នាគាត់និយាយតែឯងមិនដូចខ្មោចប្រពន្ធគាត់មុនណា អ្នកមកតាមអញគិតគុណទៅយកប្តីណាដែលចេះផឹកស្រាដល់គាត់សវឹងវាយមន់វាយពៀសល់ពីមាត់វាបានមកមាត់អញណានាងមួយទៀតមកតាមអញគិតកាញ់ទៅយកប្តីណាដែលកើតស្រែងយីចង់បានប្តីកើតស្រែងនាងមួយទៀតយេប្តីកើតស្រែងកុំយកប្តីកើតស្រែងខ្លាំងវាឆ្អាបណាស់នាងមួយទៀតយីប្តីកើតស្រែងភ័យអីកើតស្រែងហ៎បេះទៅស្លឹកទាំងហិតមកស្ដោះស្ដោះចិត្តមកជាលះអាគុំអញរៀនពីចាស់ទៅចាស់ស្ដោះព្រុសប្រាស់មកជាឥឡូវអូម៉ែអងអឡាអាឡំសឹកទាំងហិតខំពំពីក្មីចេញទៅបើស្ដោះមកមេហ្នឹងមិនត្រូវតែចាក់ឌុចាក់ឌុពូតាំងអាហាងពូតោអញហៅពូតមកអហេម៉ាក់ម៉ាក់អហេអហេអាចកឆាយៈកាច់ជើងទម្លាក់អែអែមើឪអែម៉ែស្អែកទៅស្រូវមើលក្តាមកាត់ស្រូវ បើស្ដោះមកមេនឹងមិនត្រូវតែនមោសាមពុទ្ធីតមមន់ញីស៊ីមន់ឈ្មោលតំទីរោស៊ីត្រីខនមោកខសអសអាសអេសអីពោះប៉ិនល្អីនមៈអឧនាងមួយទៀតពាក់អាវក្រហមស៊ីកាមេរ៉ាអើយស្អាតអស្ចារ្យដូចតារាវីដេអូ មកដល់អូយប្តីរាជប្រជាមិនចង់បានទេពេញចិត្តជាងគេប្តីណាដែលនៅផ្សារដល់ថ្ងៃអាទិត្យថ្ងៃសៅរ៍ជីកអាសំជីអាវី ហើយថ្នាំខ្មែរដ៏ល្អនេះវិញគឺមានតាំងពីបរមរានមកម្លេះបងប្អូនគឺហូបសឹមសឹមជាដាច់អត់មានប៉ះពាល់អ្វីផ្សេងទេបងប្អូនតមគឺមានតមជាតិហ្គាសមីបុកល្ហុងម្ទេសរយៈពេលហូបថ្នាំផងដែរវិធីប្រើក៏ដូចជាការតមគឺមាននៅលើកញ្ចប់ស្រេចសូមបញ្ជាក់ប្រាប់បងប្អូនថាថ្នាំខាងយើងខ្ញុំគឺព្យាបាលជំងឺផ្សេងផ្សេងគ្នាអត់មានថ្នាំមួយកញ្ចប់ត្រូវបានជំងឺរាប់រយមុខដូចថ្នាំគេផ្សេងទេណាបងប្អូនបើបងប្អូនមានអាការៈដូចបងប្អូនរៀបរាប់ខាងលើបងប្អូនមានចង្អុលបន្ថែមក៏ដូចជាចង់ពិគ្រោះជាមួយនឹងអ្នកគ្រូឆៃចម្រើនផ្ទាល់បងប្អូនអាចតាក់ទងទៅលេខទូរស័ព្ទនៅលើកញ្ចប់ក៏ដូចជានៅលើវីដេអូ អូនេះស្រេចសិនជាបងប្អូនចាប់អារម្មណ៍ចង់ជាវឱសថពី page មួយណាបងប្អូនក៏អាចឆែកមើលសិនមុននឹងយើងជឿនឹងទុកចិត្តទិញណាចង់ដឹងថាគេលក់យូរប៉ុណ្ណាអ្នកចុច follow page ប៉ុណ្ណាបងប្អូនអាចឆែកមើល page ខាងប្អូនឬក៏ page ខាងគេសិនមុននឹងបងប្អូនជឿទុកចិត្តមុននឹងការទិញជៀសវាង page ក្លែងក្លាយបងប្អូន។